បាទសូមជម្រាបសួរយើងចូលមកថតឆៅបាទអត់មានសមអីទេបាទបាទយើងមកថតឆៅបាទកើតណែកើតសាច់ដុំកើតណែលើកសាច់ដុំបាទបាទកើតលើកទៅងន់បាទមានអីបាទអត់ទៅអាយុម៉ានឥឡូវណាអូអាយុ59ហើយ59បាទអត់អត់ទៅណែកណាត់កើតជានៅណាដែរខ្ញុំកាត់នៅអ្នកអង្គរប្រៃអង្គរប្រៃបាត់ទៅនៅស្វាយរៀងមកទេអូអង្គរប្រៃបាត់ដល់តែយើងទៅនៅស្វាយរៀងទៅនៅស្វាយរៀងនៅពីឆ្នាំណាដែរនៅតាំងឆ្នាំ62ទៅឡាប់អុយ2ដល់7គាត់ត្រឡប់មកវិញ7គាត់ត្រឡប់មកនៅពេញនៅពេញនៅអីនេះដល់បាទ75បាទហើយដល់75ជលះទៅណាមកបាត់តោបាត់តបងទៅទីទៅជ្រៃលិចអូបាទចលនប្រសាទបាទសំណាងដែរអត់អត់ឲ្យអត់ទៅណែតពាំងថ្មឲ្យខាងអត់ទេខ្ញុំនៅតំបន់ត្រាំតំបន់ណែអត់ទៅណែរងថ្ងៃហ្នឹងប្រកបមុខលបឲ្យដែរគ្រូបរៀនដល់ធ្វើគ្រូបរៀនណែនៅបឋមឬក៏បាទនៅបឋមសាលារៀនថ្មបាទមកគោលយើងនឹងណែធ្វើគ្រូបានបានឆ្នាំហើយអូធ្វើបាន34ឆ្នាំអូយូរហើយតបងប្អូនចិត្តត្រេតតែបាទហើយណែមើលសុំសួរនំណែការរស់នៅស៊ីចុកបុកតាពីហ្នឹងណែទទួលទៀនហ្នឹងណែវាសំប្រកបរស់ស៊ីអីមានស្រែមានភ្លឺអីគេទេមានដែរមានស្រែ2-3ហិកតាដែរដូចស្មានមាន30ហិកតាព្រោះបានមើលទៅសាច់ឈាមនឹងមានពលឹងអញ្ចឹងសំណំតែមានស្រែច្រើនហើយសំណំលុយច្រើនបាទណែចុះគ្រួសារប្រកបមុខរបរដេបាទដេបាទហើយចិត្តដេនឹងយ៉ាងដេយ៉ាងម៉េចដេដេយ៉ាងម៉េចដែរនេះដេក៏ឲ្យមកពីគេឯងអូគេយើងមិនដេបោះឲ្យគេទេគឺតែមានគេរកកាត់តែមានគេមកកាត់អូបាទឯចោយើងបានសួរជាមផ្ដាល់ចឹកខោអាវយ៉ាងមកកភ្លេប្រហែលដែរអូលេមានតាមថ្លៃខ្លាំង20រៀលខ្លាំង30ខ្លាំង50ទៀតទៅអូចឹងឯងឯចោណែដោយថាដេអញ្ចឹងវាកកកប្រល់ថ្ងៃឬក៏យូរដេបានដេម្ដងប្រល់ថ្ងៃបើជាដេស្បេតអញ្ចឹងដេយូរអូដេស្បេតដេយូរដេយកស្អាតអូហើយបើយើងគិតទៅចំណូលកាត់ផែឥឡូវយើងគិតទុយតឡាត់ស្អាតអស់ទៅចំណូលកាត់ផែមួយថ្ងៃប្រហែលដែរអោះជារៀបសួរជាងដេបាទមើលបាទជាងដេអើយបាទណែចាំជួកាត់តល់មកវិញបាទណែចិត្តស្រ័យភ្លឺហ្នឹងមួយឆ្នាំយើងធ្វើមួយឆ្នាំម្ដងឬបាទ2 3ខែម្ដងមួយឆ្នាំធ្វើម្ដងធ្វើមួយឆ្នាំធ្វើបានតែម្ដងមកយ៉ាងចុះយើងធ្វើស្រឹកគួតធ្វើអាស្រឹកប្រាំងនេះចុះទៅវិញបែកទៅចុះកម្លាំងទៅវាមិនណាច់អូយើងជួលគេទាំងអស់បាទយើងធ្វើស្រឹកគួតដល់ឯងណាច់មហិតាបាន300គួតដុល្លារនេះអានឹងយើងលួយកាត់កងជីកាត់កងជួលគេអីអស់ទៅបាទបីយើងអានឹងអត់បានឈ្នួលណាជួលយើងហ្នឹងហើយបាន300ទៅ400បាទណែបាទមូលហេតុដែលខ្ញុំសួរនាំនេះខ្ញុំបាទចង់ជម្រាបថានេះវាជាជីវិតពិតម្ល៉េះខ្ញុំបាទសួរពីលើចុះក្រោមពីក្រោមឡើងលើនៃជីវិតបានម្នាក់ម្នាក់គ្រួសារមួយមួយការរស់នៅខុសៗគ្នាការប្រកបមុខរបរដល់កើតគ្រូបង្រៀនហើយចុះបើមិនតាជាស្រ័យឲ្យខ្ញុំបានចុះប្រាក់នៃខែគ្រូបង្រៀនមួយខែបានប៉ុន្មានដែរឥឡូវវាបាន270 280ដែរបាទ270 200បាទគេប្រឹងគោគេបានចូល300 300លឹកបាទបាទកថាគ្រូកម្រិតទាបបាទបាន200ជាង200បាទមួយថ្ងៃចិត្ត10រៀលដែរបាទមួយថ្ងៃចិត្ត10រៀលដែរខ្លួននឹងស៊ីកាស៊ីបននេះអូបងប្អូនខ្ញុំជម្រាបបងប្អូនគឺថាខ្មែរយើងជាជនខ្មែរយើងនៅនេះឥឡូវហ្នឹងវាមានអាចំណងមួយទៀតបងដែលខ្ញុំចែងតែនិយាយថាចំណង5ប្រការឥឡូវយើងមានចំណង6ប្រការបាទចំណង6ប្រការហ្នឹងអាចំណងទី6គឺចំណងនៃការបន់ទៀនណាបាទអាចំណងហ្នឹង
ផុតធំដល់បងប្អូនវាខ្សែចំណងនោះប៉ិនកពួនជើងប៉ិនកផ្លូវបាទស្រ ாய் អត់រួចទេអានោះបាទអាហ្នឹងឆ្នាំវាអស់ពី1500ទៅ2000ដុល្លារបាទបងប្អូនស្ដាប់ផ្ទាល់អានេះខ្ញុំអត់បាទគឺចេញពីមាត់កាត់ផ្ទាល់ព្រោះកាត់ធ្វើគ្រូបរៀនបាទអានេះពាក្យខ្មែរយើងថាយើងធ្វើគ្រូបរៀនឬក៏យើងដល់ត្រង់ភូមិមុខយើងបាទមុខយើងវារៀងធំធំដោយមលូដែរបាទបាទដល់អញ្ចឹងទៅគេបាទគេអញ្ជើញការអីកដោកំ plext លោកគ្រូអត់ទៅឈ្មោះអីដែរពួនសមេតបាទបាទអ្នកស្រុកថ្មគោលគេការកូនការចៅគេថាកំ plext លោកគ្រូហ៊ុនសមេតបាទអញ្ជើញកិត្តិយសអធិបតីអញ្ជើញជាភ្ញៀវបាទបាទដល់លោកគ្រូបាទដូចខ្ញុំជារៀបអញ្ចឹងប្រាក់ខែហ្នឹងទុកការមិនរួចទេបាទជើញបាទឥឡូវសុំទួមេជាងបាទណែបាទណែមួយថ្ងៃយើងឥឡូវនិយាយចេះក្នុងមួយខែមកដល់ចុះមួយខែយើងកាច់កិនហើយអស់ទៅសល់បានប្រមាណដែរតែម្នាក់ឯងហ្នឹងណាកាច់កាច់តាមបរិយាកាច់កាន់កណ្ដាកណ្ដាអត់ទ្រាំណាណាតែខ្ញុំថាយើងមកខែដូនមកទេអាចទេជឺណាហើយតែតាមខាងខាងទៅមកមួយណាអាវអាវចាបានទេណាមានពេជ្រមានទឹកអីគេយូណាអានោះបានឈ្មោះមើល60ណាហើយរៀនទៀតបាន80ណាចាហើយបន្តបានក្នុងខែនឹងដែលអោចិញ្ចេះខ្លះចិញ្ចេះ15,000ណ៎5រៀលហើយខាងក៏10,000ក៏ដែរអោតាហ្នឹងបាទដូចថាយើងសរុបទាំងអស់បានខែមួយខែ300ជាងអីចឹងណាហើយយើងកាច់បោះលេវសេរូបាទហើយចុះដាក់កាច់អានឹងបាយអស់100ណ៎ដល់ទេណ៎ចាអឺចាហើយគេមកមានអាណត្តិរាប់នេះយើងអត់អានិខែទៀតហើយយើងមានតែសែរុណាយើងអានឹងយើងនិយាយថាឈ្មោះបានមិនដឹងយើងដកឆ្នៃទាំងអស់អត់រីភេរៀនកាច់អង្គរយទៅណាអញ្ចឹងបើក្នុងមួយខែយើងសល់បានប្រហែល200 300ដែរចាជា200 300ទៅយើងញ៉ាំហ្នឹងហើយបាទហ្នឹងហើយបាទហើយចោអាណាមួយដែលវាជាខ្លាញ់របស់យើងដោយថាគេមកកំងទៅយើងសង្ឃឹមថាអានឹងបានឈ្នួលច្រើនក្រន់ចំនួនបានច្រើនអានឹងឯងអាប៉ាអាដិនឈ្នួលអត់ខ្លាយទេណាព្រោះកណាត់វាអត់មានខាងឯងໃຫຍ່ចោណាក៏មានអាពេជ្រមានឯងនឹងឈ្នួលខ្លាយអានឹង20រៀលថាឯងអានឹងឈ្នួលបាន20រៀលអីដែរបាទយើងយក20រៀល80000ណា10000តែធ្វើឲ្យគាត់ទៅបាទគាត់ណាតែប៉ុន្តែយើងចេះតែមានការងារធ្វើរងថ្ងៃធ្វើណាហើយមួយថ្ងៃយើងចំណាយពេលវេលាដេកនឹងប្រហែលប្រមាណម៉ោង12ម៉ោងថ្ងៃអាមួយហ្នឹងណាដេកឥឡូវដេកជើងខងឈប់ទៅដើរទៅក្រៅស្អាតអានេះអានោះចឹងទៅណាហើយគួយយូរមិនសូវស្រួលទៅណាណែសរៈទៅដេកស្អាតយកឡើងចាំដល់ហងគឺឆាត់ណាគឺច្បាស់ដែរអូមួយគេណាមករួយគេលោកអាយបាទអានេះខ្ញុំបាទបាទការមានសេរីយើងគូខត្រឹមខ្លួនយើងបើយើងតែតែក៏អាវរយគេគឺយក5ជាន់មកទៅរហូតណាតតតគ្នាហើយយើងបើឈប់ញ៉ាំបាយអានអត់អីតែបានតិចតែតិចលុយតិចព្រោះអានឹងឈ្នួលគេអាវមួយប្រាក់1,000 3,000ខោអាវແລະបាន4,000ទេយ៉ាងហើយចូលមកពេ25,000 30,000 30,000ណាប្រហែលជុំជាក់គេហ្នឹងហ្នឹងហើយបាទអានេះគេជួលទេឲ្យតែ3,000ទេបាទហើយចោអត់ណែមុខរបរដេហ្នឹងយើងណែប្រកបមកបានប្រហែលឆ្នាំហើយយូរអរបរដេហ្នឹង30ឆ្នាំតែតាំងពីវៀតណាមចូលមកខ្ញុំធ្វើស្រែសានណាអាដល់ជួយទេបងតិចតិចហើយយើងចេះដេនឹងពីណាមកកុំមកបានដេដំណរៀនចេះឈិតពីដាក់លេងបងបងចាក់ជាដេអូខ្លួនអីពេលមានកបោះអោឲ្យឈិតហ្នឹងចាឈិតញ៉ាំបាយញ៉ាំអីគឺឈិតអីដល់មកហូតទឹកទៅរីងវិញណាចាហើយយកការងារហ្នឹង
ឆាត់អញ្ចេះដាក់លេខយើបើអ្នកមិនចេះធ្វើសូមមកសូមក្រោយទៅវិញអញ្ចឹងទៅសម័យបងបងពលរដ្ឋដល់ពេលចេញវិញទេនេះតែពេលបងកណាហ្នឹងបាទអើមួយបានកាប់បងបងបាទបងហ្នឹងទៅហើយដល់យើងធ្វើស្រែធ្វើតាមកោតតាមអីជុំវិញផ្ទះហ្នឹងទៅអឺឲ្យមកបានខ្ញុំមកនៅទីនេះខ្ញុំទៅស្រែបាទលោកអីបាទបងស្រីនេះទេមួយជួបតែខ្ញុំទៅជួយពេលរបស់ស្អាតខ្ញុំតាមបានតែទៅដាក់ខ្ញុំចឹងណាចាឲ្យគេមកជួយប្រាក់ទៅចឹងទៅយើងទៅតាមបានទីណាបាទឯងហើយស្រែទីទេទីនៅផ្ទះខំទេនៅសាហងយកឡើងមានម៉ាស៊ីននៅផ្ទះណាតស៊ូណាស់នោះម្នាក់បាទអឺខ្ញុំបាទសូមបាទខ្ញុំបាទសូមបំពេញឃ្លាដូចខ្ញុំបាទជម្រាបចឹងនៃក្លឹបនៃមុននោះខ្ញុំបាទប្រាប់ថាបងប្អូនកូនចៅចិនហេតុអីបានលោកនៅទឹកសាលោកអត់ចុះទៅស្រែអត់ទៅនៅតាមស្រុកស្រែចំការដោយឥឡូវលើកតិហរនេះគឺជាជាក់ស្ដែងលោកកើតក្នុងត្រកូលដែលជាអ្នកដេបាទតោះអញ្ចឹងលោកកើតមកធំដឹងក្តីហ្នឹងលោកណែខាងសិក្សាខាងដេនៅបាទដល់អញ្ចឹងជំនាញលោកជីវិតហ្នឹងគឺកើតបកកាយខាងដេបាទដល់អញ្ចឹងឲ្យលោកទៅភ្ជួរស្រែទៅស្ទូងទៅដកទៅរស់ស៊ីនៅស្រែលោកមិនទៅទេបាទអានេះឲ្យខ្ញុំក្រានតែជំរាបថាបងប្អូនកូនចៅចិនលោកនៅពេញផ្សារព្រោះលោករៀនចំណេះដឹងតពីបើវងតកូលតពីគ្រួសារមកវិញអញ្ចឹងបាទតែអញ្ចឹងអាហ្នឹងឲ្យតែខ្ញុំចង់ជំរាបដល់បងប្អូនខ្មែរយើងលោកនៅឯស្រែព្រោះកើតកណាត់កើតជាមកពុកម្ដាយធ្វើស្រែធ្វើចការដល់អញ្ចឹងលោកមិនចេះទេរឿងដេជាងភ្លើងជាងឡានជាងអីលោកមិនចេះទេបាទដល់អញ្ចឹងអានេះវាជាជីវិតពិតប្រចាំរាល់ថ្ងៃប៉ុន្តែយើងមើលទៅលោកមានសុភមង្គលបានគ្រួសារលោកក៏បាទណែបានរៀនទៅក៏បានប្រាក់ខែពីវត្តនឹងសំរម្យដល់ប្រពន្ធនឹងលោកខំទៅបាទដល់នេះមិនមែនទឹកខំថ្ងៃនឹងទេបាទខំនៅយូរណាស់ហើយបងប្អូនដល់អញ្ចឹងបានន័យថាជីវិតជីវិតជាការតស៊ូបាក់វាត្រឹមត្រូវហើយប៉ុន្តែបើតស៊ូក្នុងមុខវិជ្ជាមួយដែលយើងមិនប្រកាសប្រជាក៏វាមិនអាចនឹងតស៊ូឲ្យមានណែបាទមានជ័យជំនះឬសុភមង្គលទាំងឯក្រោយដែរបាទប៉ុន្តែយើងមើលកាត់ទៅបាទជីវិតកាត់មានសុភមង្គលបាទគេកាត់មិត្តភ័ក្ដិនៅក្នុង Facebook បាទខ្ញុំឃើញកាត់ទៅលេងណែសិង្ហបុរីបាទអញ្ចឹងបានន័យថាជីវិតកាត់កត់ enjoy life បាទកត់ enjoy life ប្រកាសបាទចាក់ហើយអស់កូនកូនបែកបើហើយបាទបាទដូចខ្ញុំបានជម្រាបចឹងជីវិតយើងបើយើងចេះប្រើវា enjoy វាគឺយើងបានទទួលបានទឹកកាសบายរីករាយប៉ុន្តែបើយើងមិនប្រើវាទេគឺតែមួយថ្ងៃទៅថ្ងៃវាផុតដែរបាទបាទកាន់មានចំមន់ចំទៀងចំជ្រូកចំគោក៏បីអស់មែនទេបងប្អូនចំតមន់ទេបាទបាទហើយចាំមានកាអត់ឥឡូវជួមួយឆ្នាំប្រែសម្បត្តិកាប្រែប្រមាណដែរអូសម្បត្តិកាតែ100លឹក100ជាងអីគេហៅ100កាតែប៉ុនកា100ចាហើយចូលដៃយើងឥឡូវនិយាយពីចងដៃនិយាយពីចងដៃមធ្យមធម្មតាពីចន្លោះ10រៀលទៅ20រៀលតាមហ្នឹងបាទខ្លះទៅអ្នកអត់ទៅ10រៀល15សោះបាទតែមានដែលមានចុះក្រោម10ឯងអត់មានទេបាទបងប្អូន10ហ្នឹងទៀបបាទ10ហ្នឹងទៀបបំផុតដែរបងប្អូនអាហ្នឹងខ្ញុំនិយាយពីបាទចប់មួយមួយទេបាទទៅទូទៅ2 10 2 10 3 10ហើយចុះយើងអត់មានកូនកាងគេនោះយើងធ្វើម៉េចបានចំណងដៃនឹងវិលមកវិញណាឡប់មានកូនកាងដែរវាមិនបានទេអាហ្នឹងកាងទូទាត់រូតស៊ីទៅស៊ីមកណាមានចំណាញ់ហីអូខេយើងយើងយើងទោះជាយើងធ្វើកាយើងហៅទៅស៊ីដូចតាមហូបស៊ីផឹកហ្នឹងអស់យើងដូចគេហៅតែជួយស៊ីជួយផឹកដល់ដៃអាកាខាតអស់ចាមួយឆ្នាំអស់កាហ្នឹងគឺ1500ទៅ2000ដុល្លារបាទបាទបងប្អូនស្ដាប់ឬផ្ទាល់បាទអានេះខ្ញុំបាទចង់ជម្រាបថាជីវិតប្រចាំថ្ងៃខ្ញុំបាទតែងតែចិច្ចច្របសួរនាំប្រទេសភាពថ្ងៃណាមួយខ្ញុំបាទមានលទ្ធភាពក៏ចេញដើរថតថ្ងៃណាដែលខ្ញុំបានណែមកមានយឹកអញ្ចឹងខ្ញុំបាទណែចិច្ចច្របតាមភូមិនេះគឺនៅថ្មគោលតែបាទណែនៅថ្មគោលបាទ
បាទប៉ុន្តែខ្ញុំមើលទៅជីវិតកើតបាទប្រុសណែជីវិតកើតមើលទៅវាមានសុភមង្គលបាទប្រុសកើតណែរស់មកជុំលមមមិនមានមិនក្របាទមកជុំប្រកាសបាទតែអញ្ចឹងបានក្តីសុខហើយអរគុណច្រើនដែលបានផ្ដល់ព័ត៌មានបាទសំជូនពរសំមិនបាច់ឲ្យរស់ទីមានបានទេទេសូមឲ្យគ្រប់ឲ្យកំបីមានរោគាជាធិបាទរឿងមានបានវិញយើងប៉ុណ្ណឹងហើយវិលែងវិលែងកើតអ្នកមាននេះទីរយបាទបិចាស់ហើយបាទប៉ុន្តែសូមឲ្យទៅវាមកគ្រប់ឲ្យកំឲ្យមានរោគាទៅបាទសល់លុយកាក់តិញទួចដើរលេងគេងឯងយល់ណាបាទអរគុណច្រើនអត់ទៅណែបងអូនស្រីឈ្មោះអីដែរយកតែសុខគៀវទៅគូអ៊ីយ៉ូអូដាក់ស្អីខៀវកឹមហ៊ួនអួតអើខៀវកឹមអួតបាទអបលួយខ្ញុំជ្រាបចឹងណែមិត្តភក្តិខ្ញុំវា5000ជាងឡើយខ្ញុំវាអត់ចាំអ្នកណាមួយទេបាទបាទច្រើនមែនទេបាទហើយរាល់ថ្ងៃខ្ញុំអង្គុយនៅផ្ទះនឹងលើកទូរស័ព្ទនៃនឹងណែ Facebook បាទបាទពិភពណែបងប្អូនពិភពលោកបាទលោកទេចូលបាទឯងគេខមមិនសេសួរតទៅមកបាទបាននិយាយតសេក៏តសេនិយាយជាពិសេសគេចង់ស្ដាប់ខ្មែរកោហុំនិយាយផ្ទាល់បាទគេចង់ជួបយើងផ្ទាល់និយាយផ្ទាល់តើដូចវីដេអូដែលយើងនឹងទេអញ្ចឹងណាបាទដល់ Facebook ហ្នឹងមានសខ្មែរទេបាទខ្ញុំណែវាអញ្ចឹងមិត្តភក្តិខ្ញុំមានបរទេសច្រើនដែរដល់អញ្ចឹងលោកអត់ចេះអានអក្សរខ្មែរហើយយើងសម្រាប់ខ្មែរយើងសេខ្មែរបាទខ្ញុំទៅសេខ្មែរខ្ញុំតសេខ្មែរនឹងផ្សេងចឹងណាដល់អញ្ចឹងមានរូបខ្ញុំមានអក្សរអង់គ្លេសនៅពីលើនិងមានអក្សរខ្មែរបាទអរគុណច្រើនបាទជ្រាបលាជួបវគ្គក្រោយខ្ញុំនឹងនិយាយលេងជាមួយកាត់តទៅទៀតបាទវគ្គខ្ញុំចប់តែប៉ុណ្ណឹងបាទអរគុណជ្រាបលាសុខសប្បាយទាំងអស់គ្នាបាទ